អូខេបាទសូមលំអរកាយគ្រប់នឹងជំរាបសួរទៅដល់ល្អប្រយណោះស៊ីហ្នឹងហើយគឺថាជួបជាមួយខ្ញុំបាទពូគៀងហ្គេមីងវ៉ៃធីហ្នឹងហើយគឺថាហ្នឹងគឺខ្ញុំមកលក់ហេរ៉ូមួយហ្នឹងហើយគឺតម្លៃដក $5ហ្នឹងហើយអបរគឺថាហេរ៉ូខប់សេរីហ្នឹងតែដល់តម្លៃ$5ហ្នឹងហើយហើយខ្ញុំសូមប្រាប់អបរថាខ្ញុំមានទទួលលក់ហេរ៉ូ Spotify ហ្នឹងហើយអាចអ្នកដំណើរខ្ញុំបានតាមរយៈលេង Facebook ខ្ញុំដាក់នៅខាងក្រោមហ្នឹងហើយបើអបរចង់ទិញហេរ៉ូហ្នឹងហ្នឹងហើយគឺថាអបរឆាតរបស់ខ្ញុំមុនគឺខ្ញុំលក់ឲ្យមុនហ្នឹងហើយគឺថាហេរ៉ូហ្នឹងគឺវាខប់សេរីមែនតើគឺមិនថោកមែនតើហ្នឹងហើយអបរឥឡូវនេះអបរមើលទៅខ្ញុំឲ្យមើលហ្នឹងនេះសក់គឺថា $5អបរបុកគឺវាមិនបានទេហ្នឹងគឺមានធានាហ្នឹងហេរ៉ូហ្នឹងគឺខប់សេរីមែនតើហ្នឹងហើយគឺវាមាន skin ពិសេសគឺ skin កភ្លើអបរនេះអបរមើលទៅគឺថាមានโอเคហ្នឹងហើយសង្ឃឹមថាប្រើចាក់ខ្ញុំនៅទៅផ្លិចមកជួយគ្រប់គ្រងនៅចំណែកថ្មីនឹងមួយផងហ្នឹងហើយអូខេហើយនេះមើលទៅគឺស្គីនក៏ផ្លៃអត់ព្រីដែរគឺ $5ទេអបរហ្នឹងគឺអបរហ្នឹងឆាតមុនគឺមានមុនហ្នឹងគឺតារ៉ូនេះគាត់មានតែញ៉ាំអបរមួយទៅគឺវាអត់ព្រីដែរអូខេឥឡូវយើងទៅមើលស្គីនក៏ភ្លើងស្គីនអីហ្នឹងអូខេនេះអបរមើលទៅស្គីនតាបគឺខប់សេរីមែនតើហ្នឹងស្គីនតាបហ្នឹងគឺមានច្រើនមែនតើហ្នឹងហើយឥឡូវស្គីនតាបមានប៉ុណ្ណឹងហើយស្គីនលោកសាសបហ្នឹងគឺមានច្រើនដែរហ្នឹងហើយគឺវាមានច្រើនដែរគូសមហ្នឹងហើយនេះគឺអានេះគឺខប់សេរីអូខេឥឡូវយើងចូលទៅមើលឆាតយូហ្នឹងហើយឥឡូវឆាតយូមានប៉ុណ្ណឹងអបរគឺមកយើងអាចគូសមយើងលេងបានហ្នឹងហើយអូខេហើយនេះស្គីមានប៉ុណ្ណឹងអបរអបរមើលទៅនេះស្គីខប់ស្រីអបរមិនមែនតែអបរមានចំណាប់អារម្មណ៍ហ្នឹងហើយអបរឆាតមុនគឺបានមុនហ្នឹងហើយអូខេហើយនេះស្គីភ្លើងគឺខប់ស្រីនេះគឺមានអំពោដាច់ពីដើមនេះអបរមើលទៅនេះគឺអំពោនេះគឺខប់ស្រីហើយចំពោះ AK គឺមាន3ដើម UMP នេះអំពីនេះគឺកប់ប៉រីដែរហ្នឹងហើយគឺមានដាច់ហើយ M14 មួយដើមស្កាមួយដើមហើយ MP40 គឺមានដល់2ដើមហើយ SKI នេះគឺមានមួយដើមហើយ M249 គឺមានមួយដើមK98 មួយដើម M791 មួយគឺប្រមាណ1ច្បាស់មានដើមហើយនៅកំហុក1ហើយនៅទៀតដើមគេក្របបែកនេះក៏ព្រីបងមើលដែរហើយគឺហេរ៉ូនេះគឺមាន skin ឡានកាំបូកានី1 skin ម៉ូតូ1គឺនៅ side rom គឺមាន1 2 3 4 5 6 7 8 9 10គឺមាន side rom ដល់ទៅ10ហ្នឹងហើយអបគឺថាខប់ព្រីហ្នឹងហើយគឺថាអបរណាឆាតមកខ្ញុំមុនគឺខ្ញុំលុបឲ្យមុនហ្នឹងហើយលេង Facebook ខ្ញុំនៅខាងក្រោមហ្នឹងហើយបើមិនជាចង់ខ្ញុំលុបហេរ៉ូហ្នឹងគឺអាចឆាត Facebook ខ្ញុំបានហើយមានឈ្មោះថាមីគីងតែមីហ្នឹងហើយអូខេហើយវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងទេអូខេសង្ឃឹមថាអបរហ្នឹងជួយចុច Like ជួយចុច Subscribe ឆានែលខ្ញុំផងហ្នឹងហើយអូខេហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេអូខេបាយបាយ